ដោយមើលឃើញពីពីបទប្អបប្រសារនៃគម្រិតរៀបចំលើកស្ទួយផលិតផលខ្មែរនេះសម្ដេចបានដាក់ក្តីរំពឹងថាទៅថ្ងៃអនាគតកម្ពុជានឹងអាចតេទៀងទីផ្សារចូលមកកាន់តែច្បរើនហើយផលិតកម្មនៅក្នុងស្រុកក៏នឹងមានការរីចម្រើនតាមរយៈការរោទ៍ផលិតផលទៅផ្គប់ផ្គងទីផ្សារតែម្ដងយ៉ាងណាមិញដើម្បីអាចយកផលិតផលដែលអាចផលិតបាននៅក្នុងស្រុកទៅផ្គប់ផ្គងឲ្យទីផ្សារគឺត្រូវតែបងការណការតេទៀងឲ្យមានភាញចូលមកសិនហើយកត្តាសំខាន់ដែលអាចតេទៀងទីផ្សារបានគឺកត្តាសន្តិភាព ក្នុងក្នុងនេះសម្ដេចបានអភិវវនីឲ្យមានការពង្រឹងគោលនយោបាយភូមិឃុំមានសវត្ថិភាពជាពិសេសនៅក្នុងតំបន់ទេស្យោពិព្រោះបាលទីកន្លែងទេស្យោមួយមានតាមអង្គឆាប់ plon កັບសំឡាប់អណត្តបុត័យប្រកាសជាមិនមានភញ្ញាច่อมមកលេងនោះទេមួយយ៉ាងទៀតប្រជាជនខ្លួនឯងដែលរស់នៅក្នុងតំបន់ទេស្យោស្រាប់ត្រូវចូលរួមនឹងការថែរក្សាសន្តិសុខស្នាប់ទ្រពព្រោះពួកគេនឹងខ្លាចជាអ្នកទៅទទួលផលវិញនៅពេលដែលភយកាន់តែច្រើនចូលមកទេសនាតំបន់ពួកគេ គូរំលឹកថាក្នុងឱកាសពិធីបន់តុនលេលើកទី7ក្រសួងទេសចរព្រមទាំងគណៈកម្មាធិការជាតិជំរុញចលនាភូមិ1ប្រតិភព1បានសហការគ្នាដាក់ស្តង់តាំងពីពណ៌ប្រតិផលខ្មែរប្រមាណជាង500មុខនៅក្នុងនោះស្តង់ VIP ចំនួន4ស្តង់និងស្តង់របស់សមាជិកចំនួន21ស្តង់ហើយប្រតិផលទាំង500មុខនោះសក្តាជាប្រតិផលស្ថាប័នដៃគូនខ្មែរអាចិវកសប្បកកសិកប្រជាជនខ្មែរទាំងអស់ដូចជាដូងទឹកដោះគោទឹកត្រីប្រេងដូង ព្រេងស្លឹកក្រៃព្រេងឫទ្ធធ្វើពីស្លឹកមលូក្រណាត់សូតក្រណាត់ហូលក្រមាកាបូបមសាយជែកផលិតផលដែលបានពីកាកាវក្របស្វាយចន្ទទីសាច់ក្រកត្រងងៀតអំបុកពេជ្ជចម្លាក់ស្បែកគ្រឿងអពិភពបរិភពរបស់របរប្រើប្រាស់តំណាំកសិកម្មវត្ថុអនុសារីវត្ថុលំអសហផលភាពជាដើម